ពិតជាមិនធម្មតាមែនអ្នកវិទ្យាសាស្ត្រធ្វើ AI ឆាតនិយាយគ្នាបានទោះបីជានៅក្រោមទឹកដាច់អ៊ីនធឺណិតក៏ដោយថ្មីៗនេះអ្នកវិទ្យាសាស្ត្របានច្នៃបង្កើតនៅ App ឆាតថ្មីមួយសម្រាប់ប្រើប្រាស់ក្នុងការឆាតទំនាក់ទំនងគ្នានៅក្រោមទឹកដែលមានឈ្មោះថា Aqua App Aqua App នេះត្រូវបានស្រាវជ្រាវដោយអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ Washington ដោយអាចប្រើប្រាស់លើ Smartphone រាប់ពាន់លានគ្រឿងបានក៏ដូចជា Smart Watch ផងដែរអេបនេះអាចអនុញ្ញាតឲ្យអ្នកងុយទឹកឬអ្នកច្រមុជទឹកអាចទំនាក់ទំនងមកកាន់ផ្ទៃទឹកបានរួមទាំងបញ្ជូនព័ត៌មានផ្សេងៗចាំបាច់មួយចំនួនដូចជាកម្រិតអុកស៊ីសែននិងស្ថានភាពនៅក្រោមទឹកពិតណាស់ថានៅក្រោមទឹកมันមានអ៊ីនធឺណិតទៅដល់នោះទេប៉ុន្តែរបៀបនៃការបញ្ជូនទិន្នន័យគេប្រើប្រាស់សញ្ញារលកបែប Acoustic បញ្ជូនទៅ Smartphone មួយទៀតដោយទទួលសំឡេងនោះតាម Microphone រួចហើយបកប្រែសញ្ញានោះទៅជាទិន្នន័យវិញបើតាមសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Washington លោក Chua Chau Chen បានដឹងថាការប្រើប្រាស់ Aqua App នេះសឹងមិនមានតម្រូវការអ្វីទាំងអស់ក្រៅពីទាញយក App ហើយប្រើប្រាស់ស្រោមការពារជម្រាបទឹក